បញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនដែលចូលចិត្តនិងស្រឡាញ់ការចិញ្ចឹមមាន់និងស្រឡាញ់វិស័យបាក់សីកាឡាទាំងអស់បងប្អូនថ្ងៃនេះមកដាក់មេអឺបដៅឈ្មោះកតកតពីរគ្រាប់ដាក់ចែកជូនឲ្យបងប្អូនណាបងប្អូនហើយប្រភេទមេពីរគ្រាប់នេះគឺប្រភេទអឺមេពីរសាសបងប្អូនមានមេជុំផនវៀតណាមហើយនិងមេជុំផនស៊ីវ ហើយនេះបងប្អូននេះមេពីរគ្រាប់នេះបងប្អូនស្អាតណាហើយមីមួយមានចែមានសេសេប៉ាងទៀតណាបងប្អូនហើយមួយណង់នេះមីសសេប៉ាងនេះប្រភេទអឺស៊ីវជុំផនបងប្អូនមូលតិលតែម្ដងគីឡូខ្ទង់20ខ្ទង់21 20អីបងប្អូន20 21អីជួនកាល20ហើយមនុស្សខ្ទង់19 20មីសជុំផនវៀតណាមអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចតាក់ទងមកបានតាមលេខទូរស័ព្ទរបស់ខ្ញុំ096 4659ក៏តាម Telegram ក៏លេខនឹងដែរហើយបងប្អូនអឺបានទស្សនាវីដេអូនេះកុំភ្លេចជួយ Like និង Subscribe ឲ្យ Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel ខ្ញុំអញ្ចឹងណាបងប្អូនដោយសារតែ មីនេះចង់ពងហ៎បងប្អូននេះធ្លាក់គូទៅចង់ពងទាំងពីរបងប្អូនព្រោះអីតណាលគ្នាតែក៏មេខុសគ្នាបាខុសគ្នាមនុស្សអឺសនោះជុំផនវៀតណាមហើយមីនេះអឺស៊ីវបាវាស៊ីវស៊ីវមេជុំផន ចឹងពីពីសាសចឹងបងប្អូនស្រឡាញ់ពេញចិត្តអីអាចតាក់ទងមកបានតាមលេខទូរស័ព្ទរបស់ខ្ញុំ096 4659បងប្អូនយ៉ាងយូរមួយអាទិត្យបងប្អូនចង់ពងពួកអីឃើញបាដោយអីបងប្អូនយើងឃើញបាដោយអីហើយមូតិលបងប្អូនមីនេះអត់តែកតុយណាបងប្អូនពួកអីវាចឹកវានៅទូវាចឹកស៊ីគ្នាតែឥឡូវដោះបងប្អូនដោះស្អាតហើយមនុស្សស្អាតមូលតែក្រុមនេះមូលមីសសេប៉ាងមូលជាងមនុស្សទៀតបងប្អូនមូលតិលតែម្ដងបងប្អូនមើល ហើយធ្លាក់គូទៅចង់ពងណាបងប្អូនចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចតាក់ទងមកបានតាមលេខទូរស័ព្ទរបស់ខ្ញុំ096 4659ឬក៏តាម Telegram ក៏លេខហ្នឹងដែរស្អាតដល់បងប្អូនមើលនេះឃើញទេចឹងបងប្អូនយកទៅដាក់ជាមួយមេជាមួយបាល្អល្អបងប្អូនអាចតាក់ទងមកបានស្អាតណាស់មូតិលមើលបងប្អូនពីរគ្រាប់នេះតម្លៃធូរធូរបងប្អូនហើយមីនោះមីសសេប៉ាងសសេប៉ាងមូលជាងមីមួយនេះទៀតណាបងប្អូនមូលតិលតែម្ដងមើលបងប្អូនមើលទ្រុងមើល អន់តែកតុយបងប្អូនតែកតុយលោកដោះឲ្យបងប្អូនមូតិលតែម្ដងអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចតាក់ទងមកបានស្អាតណាស់បងប្អូនមើលមូមូតិលតែម្ដងអញ្ចឹងបងប្អូនស្រឡាញ់អីអាចតាក់ទងបានពួកនេះកូនមកឲ្យកូនមកធំធំមកបងប្អូនអែមស្នេហ៍តែម្ដងមើលអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចតាក់ទងមកបានហើយនឹងអឺអាកាមឡូ2នេះសម្បុកមួយមីសសេប៉ាងហើយមីនោះមែនណាបងប្អូនចក់ពងចង់កតកតចង់ពងណា កុំចង់ពងយ៉ាងយ៉ាងយូរមកទៀតបងប្អូនពួកឲ្យធ្លាក់គូទៅចង់ពងអញ្ចឹងបងប្អូនយកទៅដាក់ទៅពងតែម្ដងអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចតាក់ទងបានបាទសូមអរគុណ។